បើទិញបែបហ្នឹងមិនបានទៅជាមាសមាសឡើងខ្លាំងយកទៅខាងឯង និយាយថាក្រសួងរតនាគាររបស់សហរដ្ឋអាមេរិកទៅបញ្ចេញអស់មកហើយកន្លែងឲ្យឆានេះហក់ឡើងខ្លាំងមិនចឹង អត់ដឹងចារឿងហ្នឹងវាបានចែកក្រសួងរតនាគាររបស់សហរដ្ឋអាមេរិកហ្នឹងឬក៏យើងនៅក្នុងស្រុកខ្មែរយើងហៅថាក្រសួងហិរញ្ញវត្ថុណាក្រសួងហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកហ្នឹងបានប្រកាសថានឹងបញ្ចេញសាច់ប្រាក់ឬក៏មានផែនការរបស់ខ្លួនរហូតដល់ទ្វេដងទ្វេដងគុណនឹង2បើយើងគិតជាលុយទៅគឺ1000លានដុល្លារនៅក្នុងការទិញភាគរយឬក៏ទិញបនទិញបាត់បំណុលអីរបស់ជាតិរបស់សហរដ្ឋអាមេរិកហ្នឹងណាគឺថាបើទិញបែបហ្នឹងមិនបានទៅជាមាសមាសឡើងខ្លាំងយើងគឺចង់ឲ្យផ្សិលឡើងខ្លាំងទៅ ហ្នឹងហើយបងឡើងឡើងអឺចិត្ត200លេខ យ៉ាយ៉ាចិត្ត200លេខគឺឡើងខ្លាំងមែនទែនមូលហេតុដោយសារតែនៅពេលដែលក្រសួងរតនាគារឬក៏ក្រសួងហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកបញ្ចេញលុយទៅសួរថាលុយហ្នឹងបានមកពីណាលុយហ្នឹងมันបានមកពីការបោះពុម្ពมันបានមកពីការ print ត្រូវអត់អញ្ចឹងនៅពេលដែល print លុយថែមទៀតយកមកប្រើប្រាស់លុយហ្នឹងទៅជាយ៉ាងលុយដុល្លារវាមិនច្រើននៅពេលដែលលុយដុល្លារច្រើនលុយដុល្លារមិនមិនធ្លាក់ថ្លៃចុះរបស់អីដែលធៀបជាមួយលុយដុល្លារមិនមានត្រូវអត់ ហ្នឹងហើយបង អញ្ចឹងពេលហ្នឹងគឺមាន boom ឡើងខ្លាំងមែនតើដល់ជិត200លេខបើសិនយើងគិតពីក្រោមហ្មងណាគឺជាង200លេខទៀតហ៎ជាង200លេខគឺឡើងខ្លាំងមែនតើយល់ទេ យល់ទេបង ចឹងសរុបជារួមទៅមូលហេតុដែលមាសឡើងខ្លាំងនេះក៏ដោយសារតែក្រសួងរតនាគារឬក៏ក្រសួងហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកនេះប្រកាសថានឹងធ្វើការទិញភាគរយទិញភាគហ៊ុនឬក៏បានបំណុលរបស់សហរដ្ឋអាមេរិកនឹងធ្វើឲ្យអអ្នកវិនិយោគិនគិតថាលុយទាំងអស់នេះគឺតតែព្រៀនចេញមកដល់ពេលដែលព្រៀនចេញមកលុយដុល្លារច្រើនគឺធ្វើឲ្យលុយដុល្លារចុះខ្សោយលុយដុល្លារចុះខ្សោយរបស់ដែលធៀបជាមួយលុយដុល្លារគឺមាសគឺកើនឡើងខ្លាំងបានហ្នឹងឯង។